ព្រះមចតិមិត្រៃអញ្ញោហ៊ានណាស់មកបោកគេបបួលមត់ភ័ក្រដាក់ទុនប្រាក់រាប់ម៉ឺនដុល្លារតែបែរជាយកទៅដាក់ក្នុងកាស៊ីណូទៅវិញចំក្រោយបាទចំក្រោយយ៉ាងម៉េចបានមកពាណិជ្ជករជនជាតិចិនម្នាក់ត្រូវបានសមាជិកកងរាជអាវុធហត្ថរាជធានីភ្នំពេញនាំខ្លួនទៅតុលាការកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022ពាក្យបន្ទន់តឹងបាត់ឆោបោក និងរំលោភលើទំនុកចិត្តតាមរូបភាពបបួលមត់ភ័ក្រដាក់ទុនវិនិយោគចំនួន100000ដុល្លារសហរដ្ឋអាមេរិកបាទដើម្បីរកស៊ីលក់គ្រឿងសំណងបាទប៉ុន្តែទីបំផត់នៅពេលបានប្រាក់ហើយបែរជាយកទៅលេងនៅកាស៊ីណូម៉ត់ខ្ទេចអស់ទៅវិញបាទបាទជនសង្ស័យខាងលើមានឈ្មោះថាលីយូហាងប្រភេទប្រុស អាយុ54ឆ្នាំស្នាក់នៅខុនដូបាលីបាតលីបាសាក់ស្ថិតក្នុងសង្កាត់តលីបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញ។បាទតាមប្រពន្ធបធម្មនបានដឹងថាជនសង្ស័យខាងលើត្រូវបានជនរងគ្រោះជាមិត្តភ័ក្តិនឹងអាចារ្យចិត្តម៉ាឡេស៊ីចាប់ខ្លួនប្រកុលឲ្យសមាជិកចាត់ការតាមផ្លូវច្បាប់ពាក់ព័ន្ធទៅនឹងករណីឆបោកនិងរំលោភលើទំនុកចិត្ត។បាទនៅទឹកប្រាក់ចំនួន100,000ដុល្លារអាមេរិក។ បាទដោយផ្ដាមចេញពីការដាក់តុនបង្កើតមុខរបរលក់គ្រឿងសំណងបាទប្រពន្ធព័ត៌មានបានដូចនេះទៀតថាកាលពីអំឡុងដើមខែវិច្ឆិកាឆ្នាំ2022បាទជនសង្ស័យបានទៅអ្នកតំណងជាមួយនឹងជនជាតិម៉ាឡេស៊ីម្នាក់ដោយរាប់អានគ្នាធ្វើជាមិត្តភក្តិបាទហើយក៏បបួលមិត្តភក្តិនោះឲ្យដាក់តុនវិនិយោគបាទបើកក្រុមហ៊ុនរកស៊ី លក់គ្រឿងសំណង់នៅក្នុងស្រុកខ្មែរបាទដោយមានការជឿទុកចិត្តបាទជនរងគ្រោះក៏បានចំណាយនៅប្រាក់ចំនួន100000ដុល្លារអាមេរិកបាទទៅឲ្យជនសងសាយដើម្បីទិញសម្ភារៈគ្រឿងសំណង់បាទដោយបានសន្យាបាទតែរយៈពេល5ថ្ងៃបាទឲ្យមានសម្ភារៈដាក់លក់ក្នុងក្រុមហ៊ុនបាទដើម្បីយកផលចំណេញចែកគ្នាប៉ុន្តែនៅទីបំផុត ជនសង្ស័យដែលជាជនចិត្តចិនວ່າនៅពេលដែលបានប្រាក់100000ដុល្លារបាទពីជនរងគ្រោះហើយມັນបានយកលុយនោះទៅទិញសម្ភារៈមកដាក់តាមការសន្យានោះទេមកបែរជាយកលុយទាំងអស់នោះមកទៅលេងល្បែងស៊ីសងនៅកាស៊ីណូចាញ់หมดអស់បាទគឺបាទគ្មានសល់មួយរៀលទេទៅជន់រងគ្រោះតាមចាប់ប្រកល់ឲ្យសមាជិកដើម្បីຈັດការតាមផ្លឹកច្បាប់តែម្ដងបាទ បាទដូច្នេះជនសង្ស័យមិនអាចកិច្ចផត់បាពីការឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្នបាទដើម្បីរងចាំការកាត់ទោសតាមពាក្យបណ្ដឹងរបស់ជនរងគ្រោះនោះទេបាទមកដល់ពេលនេះបាទគឺចាញ់អស់ប្រាក់បោគូតតែម្ដងបាទបោគូតអស់ហើយបាទមានលុយឯណាបង្វិលឲ្យដើមបណ្ដឹងវិញនោះបាទបោកសុបតែម្ដងបាទសូមអរគុណសម្រាប់ការចូលរួមទស្សនារបស់ ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកការទាំងអស់សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា